សួស្តីគ្នាយើងតើគ្នាយើងណាខ្លះដែលត្រូវការនៅ account យកទៅលេងដោយ free ពី admin? អើហើយចាំមើលវាតទៅមុខទៀតវាយ៉ាងម៉េច? នៅក្នុងវីដេអូនេះ admin ធ្វើការចែកនៅ account ដ៏តូចមួយដែលមាន skin សរុបត្រឹមតែ258 skin តែប៉ុណ្ណោះទៅដល់គ្នាយើងណាដែលបានឈ្នះពី admin។ សម្រាប់ការយកនិងឈ្នះពី admin ងាយងាយនោះទេគ្នាយើងនោះគឺសម្រាប់នៅថ្ងៃស្អែកម៉ោង3រសៀលគឺជាការ free នៅ ticket លើកទី2របស់ skin Legend Fanny គឺបានមកដល់ហើយគ្នាយើងគឺលើកទី2នេះគឺគេបានធ្វើការ free ticket សរុបចំនួន18ហើយលើកនេះក៏អត់មានការបូកនៅពេជ្រលឿងឬក៏ promote diamond វិញនោះទេហើយនេះគឺជាកញ្ចប់ណែនាំសម្រាប់ admin ដែលនាំទៅកាន់អ្នកទាំងអស់គ្នាដាក់ពេជ្រជាមួយនឹង Thon Game Store គឺជាជម្រើសដ៏ល្អបំផុតសម្រាប់អស់លោកអ្នកសម្រាប់លក្ខខណ្ឌដើម្បីយកគឺទី1ត្រូវតែចូលទៅ top up ពេជ្រទៅតាមរយៈ website របស់ admin ចំនួនណាក៏បានដែរឲ្យតែ top up នេះយើងទី2 like page នេះម្នាក់មួយហើយ share នៅវីដេអូម្នាក់មួយទៅកាន់មនុស្សជាទីស្រឡាញ់របស់អ្នកហើយក៏ share ជា public ក៏បានដែរគ្នាយើងទី3ចូលរួមក៏ដូចជាទម្លាក់នៅ ID នៅក្នុង group Telegram មួយនេះហើយសរសេរពាក្យថាខ្ញុំចង់បានសម្រាប់អ្នកឈ្នះ admin នឹងប្រកាសនៅថ្ងៃទី27គ្នាយើងសង្ឃឹមថាអ្នកទាំងអស់គ្នាធ្វើឲ្យបានត្រឹមត្រូវ។ Bye bye ជួបគ្នានៅវីដេអូបន្ទាប់។